តាដាក់បដងដៃទុកសម្រាប់ដាក់ទៅហាលហ៎ដាក់មួយមួយទៅចំបដាបដាអាមុខមុខណាតាអាមុខបើទុកដាក់មួយមួយទៅហាលមួយមួយទៅកណាបដងដៃមួយលីទុកឲ្យហើយយកកណាតោងទៅហាលស្វាតាមក្រោយឬទៅមុំហ៎បានទៅកណាបដងចោលហើយបានទៅអរគុណទៅដល់ពេលចាំបងចាក់នេះហើយចាំនិយាយចាំប្រាប់ថាសល់ចំនួនទីប្រហែលប្រាប់ឡើងបាននៅសល់62ទៀតណាបានទៅបាទមកពលជាគាត់នឹងហ្នឹងដល់រួយទេ62ទឹកក្រោយចាំឲ្យក្មេងទៅយកមុខគាត់ទៅនៅកន្លែងដដែល